លោកសុកអ៊ីសានបានលើកឡើងថាគ្មានការទិញទឹកចិត្តសិស្សនិស្សិតនិងពលរដ្ឋខ្មែរនៅជប៉ុនឲ្យមកទទួលស្វាគមន៍សម្តេចតេជោទៅទៅដល់ជប៉ុននោះទេ លោកសុកអេសានអ្នកនាំពាក្យគណៈបព្វជិជនកម្ពុជាបានថ្លែងអះអាងថាគ្មានការតេញទឹកចាត់ដោះស្រាយនេះសិទ្ធិនិងពលរដ្ឋខ្មែរនៅជប៉ុនឲ្យមកទទួលស្វាគមន៍សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាពេលទៅដល់ជប៉ុនកាពីររុស្ស៊ីថ្ងៃទី22ខែមេសាឆ្នាំ2022នោះទេ លោកសុកអេសានតាមរយៈបណ្ដាញទេលេក្រាមនៅថ្ងៃទី24ខែមេសាបានអះអាងថានាយករួមអ្នកកម្ពុជារស់នៅជប៉ុនដែលជាប្រជាពលរដ្ឋខ្មែរនោះពួកគេបានចេញមកទទួលស្វាគមន៍វត្តមានសម្តេចតេជោដោយចាត់ឈ្មោះស្មោះស្ម័គ្រគ្មានការតិញទឹកចិត្តអ្វីនោះទេលោកសុកអេសានបញ្ជាក់ថាអ្នកដែលស្មោះស្ម័គ្រនឹងជួជែកទៅមកទទួលស្វាគមន៍វត្តមានសម្តេចតេជោនៅទីណាដែលសម្តេចទៅដល់អត់មានការតិញទឹកចិត្តទេ តាមការសັບស្ាយរបស់វិទ្យុអាស៊ីសេរីនៅថ្ងៃទី23ខែមេសាគឺថាផ្លែរស់នៅប្រទេសជប៉ុនឲ្យដឹងថាមានការរៀបចំឲ្យពរដ្ឋខ្មែរជួបសម្ដេចតាជោជាការប្រឡួយពេញទឹកចិត្តនិងមានការបង្ខិតបង្ខំឲ្យសិស្សនិស្សិតខ្មែរធ្វើវីដេអូគមត្រការបំពេញទស្សនៈកិច្ចរបស់សម្ដេចនៅប្រទេសជប៉ុន សម្ដេចថាសម្ដេចតេជោនឹងគណៈប្រតិភូជាន់ខ្ពស់រដ្ឋឧបភិ바កម្ពុជាកັບពិព្រឹកថ្ងៃទី22ខែមេសាបានចេញដំណើរពីរាជធានីភ្នំពេញទៅទីក្រុងគូម៉ាមូតូប្រទេសជប៉ុនដើម្បីចូលរួមកិច្ចប្រជុំកម្ពុជាលើកទី4ស្ដីពីបញ្ហាទឹកនៅតំបន់អាស៊ីប៉ាស៊ីហ្វិកនៅថ្ងៃទី23ខែមេសាសម្ដេចតេជោត្រូវដោះសន្តាគារគូម៉ាមូតូខាសលនៃទីក្រុងគូម៉ាមូតូនៅប្រទេសថ្ងៃទី22ខែមេសាត្រូវបានធ្វើ គូប្រកិច្ចឆ្លាក់គុំយ៉ាងស្មោះស្ម័គ្ររយៈបំផុតពិសេសនិស្សិតកម្មសិក្សាករណីនិងសមាគមខ្មែរកំពុងសិក្សាទទួលបាននូវស្ណាក់នៅជប៉ុនជាង100នាក់នេះឱកាសនោះសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានសម្ដែងសេចក្តីសប្បាយរីករាយដែលបានជួបដោយផ្ទាល់ជាមួយពួកគេយ៉ាងរីករាយ